បាទថ្ងៃនេះលាយចំណីជូនភ្ញៀវតិចហ្នឹងហើយ10គីឡូហ្នឹងហើយកាលអាទិត្យមុនលាយជាប់ថ្ងៃពុធអាទិត្យនេះលាយជាប់ថ្ងៃពុធទៀតហើយបងប្អូនណាហើយចំណីវិញខ្ញុំលាយ10គ្រាប់10គីឡូខ្ញុំដាក់ពងមាន់10គ្រាប់បងប្អូនណា10គីឡូខ្ញុំដាក់ពងមាន់10គ្រាប់ហ្នឹងហើយពងមាន់ស្រែព្រោះខ្ញុំអ្នកចិញ្ចឹមមាន់ស្រាប់អញ្ចឹង1គីឡូខ្ញុំដាក់1គ្រាប់ហ្នឹងហើយអត់ខ្វល់ទេពងមាន់ខ្លួនឯងស្រាប់ហ៎អត់ខ្វល់ទេពងមាន់ហើយមិនមែនលាយតែពងមាន់មួយមុខទេណាបងប្អូនមានថ្នាំមានអី3 4មុខបន្ថែមទៀតហើយបងប្អូនខ្លះគាត់ chat មកសុំរូបមន្តលាយនិយាយទៅខ្ញុំនិយាយថាបើថ្នាំមាន់ខ្ញុំប្រាប់តែបើលាយចំណីអឡកទេខ្ញុំអត់ប្រាប់ទេបងប្អូនណាបើខ្ញុំប្រាប់ច្រើនពេកពេលខ្លះអាចនិយាយបានថាយើងឲ្យឆ្នាំងបាយទៅគេយើងយើងអត់មានអីដាំស៊ីខ្លួនឯងទេអញ្ចឹងបើថាដូចបងប្អូនមានចាំមាន់ឈឺអីបងប្អូនសួរខ្ញុំថ្នាំខ្ញុំប្រាប់បានខ្លះខ្លះតែបើថាលាយចំណីអឡកដាក់ថ្នាំអីខ្លះដាក់អីខ្លះខ្ញុំអត់អាចប្រាប់ទាំងអស់បានទេបើថាពងមាន់ខ្ញុំបង្ហាញបានពងមាន់តែបើថាដាក់ថ្នាំអីទៀតអាហ្នឹងខ្ញុំសុំលាក់ខ្លះព្រោះដោយសារតែខ្ញុំនិយាយចឹងបើយើងឲ្យឆ្នាំងបាយទៅគេអស់យើងអត់មានអីដាំស៊ីខ្លួនឯងទេចង់និយាយចឹងហ្នឹងហើយហើយចំណីខ្ញុំ1គីឡូ15000បងប្អូនណាលាយទាំងថ្នាំការពារជំងឺទាំងវីតាមីនជំនួយកម្លាំងវីតាមីនឲ្យដោះរោមមកអាឡងស្អាតបងប្អូនណា1គីឡូ15000បងប្អូនណាទុកចិត្តចាំទិញបើមិនទុកចិត្តមិនបាច់ទិញក៏បានដែរបងប្អូនណាបាទអរគុណច្រើនបងប្អូន។